វត្តគុំគុំអស់ឡាគុំតាមួយដងដល់គុំចំណាជុំនៅរិទ្ធសរោចាក់តែអាចតាមជុំក្នុងទឹកទី3វត្តគុំទ្រូនេះរលឹកគុំគ្រូជាកូនសិស្សអស់សុខជាងអបិធិរញ្ញាណដូចជាខែពូសាសូមស្វាគមន៍ក្រាបបង្គំព្រះមានសុជីក្រាបបង្គំភីវមកបច្ចុប្បន្ន20ឆ្នាំបកគុំមែន73ចំនួន67ក្រាបនៅទីសម្រាប់គុំស្ទៀងកណ្ដាលគុំអូវើសាប់បវលខែបាត់ដំបងបាត់សំរងលើសំរង161ប្រគួរវរតិមន្តជា30កំចាក់បកដោស្មារលោកគ្រូនៃគុកអសឡោះ30កំចាក់បើគុកចាក់ថាជួបពីតាន់ទៅសឡោះក្នុងទឹកទី3ហើយគុកគ្រូរបៀបអន្តរីសម័យនេះជាគុកសរអលំចិនខាងចាយមកពីក្រុមបកគុករៀនសេនឯស្ថាបគុកកណ្ដាលក្រសួងបាទេសុំស្វាគមន៍នៅសន្តានរបស់គុកកណ្ដាលគុកគុកត្រឹមថ្មពីតាក់ទី Thank you.
tư nguồn. Thank you.
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.